មិនត្រឹមតែមានប្រជាជនច្រើនជាងគេនៅលើពិភពលោកប៉ុណ្ណោះទេប្រទេសចិនក៏ជាប្រទេសដែលមានกองតោបច្រើនជាងគេផងដែរចាប់តាំងពីការបង្កើតกองតោបរំដោះប្រជាជនចិនដំបូងនៅថ្ងៃទី1ខែសីហាឆ្នាំ1927មកសាធារណរដ្ឋប្រជាមានិតចិនក៏មានกองតោបដល់ទៅជាង2លាននាក់ដែលជា heen ភាពច្រើនមានអាយុចាប់ពី18ដល់49ឆ្នាំ ក្រៅពីតិហានសកម្មជាង២លានឆ្នាំនេះប្រទេសចិនក៏មានតិហានបំរុងជាងគណាស់លានឆ្នាំទៀតនិងតិហានចប់កតាបកិច្ចយោធាជាងគណាស់លានឆ្នាំទៀតផងដែរកងទ័ពប្រំរាស់ប្រជាជនចិនចែកចេញជា5ប្រភេទរួមមានកងទ័ពជើងគោកកងទ័ពជើងទឹកកងទ័ពអាកាសនិងកងទ័ពក្របរកាយនិងកងទ័ពជំនួយយុទ្ធសាស្ត្រ កម្ពុជាតប្រជាជនចិននេះទៀតសាទក៏ចែកចញជា5ភូមិភូមិគឺភូមិភាគខាងលិចភូមិភាគខាងកើតភូមិភាគខាងជើងភូមិភាគខាងត្បូងនិងភូមិភាគកណ្ដាលបន្ទាប់ពីប្រទេសចិនគឺប្រទេសអនឌីដែលមានកងតពសកម្មចំនួន1.39លាននាក់គឺប្រហែលប្រហែលនិងកងតពរបស់សហរដ្ឋអាមេរិកដែលមានចំនួន1.34លាននាក់រីឯប្រទេសកូរ៉េខាងជើងវិញក៏មានកងតពចំនួន1.29លាននាក់ផងដែរ